Facebook ឈ្មោះ Hai ស៊ីវឆេងសួរថាតើធ្វើយ៉ាងណាដើម្បីក្លាយជាមនុស្សល្អប្រកបដោយបញ្ញាព្រោះសព្វថ្ងៃមនុស្សពូកែសម្ដែងជាល្អនិងកំសត់ណាស់បាទតែសម្ដែងអាហ្នឹងវាលែងល្អវាទៅជាអាក្រក់វិញណាសម្ដែងបើរើអង្គធម៌វាមិនមែននៅក្នុងកុសលអីវានៅក្នុងអកុសលជាមេយាជាមេយាពាក្យសម្ដែងសម្ដែងរឹកសម្ដែងពីធ្វើ pretend ណាអង់គ្លេសហៅថា pretending ធ្វើពុតសម្ដែងសម្ដែងជាអីជាអីហ្នឹងគឺធ្វើពុតអញ្ចឹងធ្វើយ៉ាងណាឲ្យក្លាយជាមនុស្សល្អនិងប្រកបដោយបញ្ញាអានេះវាអត់មានវិធីធ្វើទេល្អឬក៏ឲ្យទៅជាមានបញ្ញាអត់មានវិធីធ្វើទេវាពាក់ព័ន្ធនឹងការយល់ដឹងថាតើល្អហ្នឹងជារឿងដែលដែលដែលជាទីពេញចិត្តរបស់យើងដែរឬអត់អញ្ចឹងបើមនុស្សយល់ដឹងពីលំអនៃសេចក្តីល្អអញ្ចឹងវាអត់មានចាំបាច់ធ្វើផងវាទៅហ្មងប៉ុន្តែដំបូងត្រូវយល់សិនថាតើល្អនឹងយ៉ាងម៉េចហើយអាក្រក់នឹងយ៉ាងម៉េចណាហើយដើម្បីឲ្យទៅជាល្អបានហ្នឹងក៏ត្រូវឃើញទោសនៃសេចក្តីអាក្រក់ដែរអញ្ចឹងបើយើងមិនឃើញទោសនៃសេចក្តីអាក្រក់ទេมันអាចទៅជាល្អកើតទេពីព្រោះពីរហ្នឹងវាអត់អាចនៅជាមួយគ្នាកើតទេឧទាហរណ៍លើខ្លួនប្រាណយើងអញ្ចឹងថាធ្វើយ៉ាងណាដើម្បីឲ្យខ្លួនប្រាណយើងនឹងកុំឲ្យមានក្លិនអាក្រក់ឲ្យមានក្លិនល្អវិញធ្វើយ៉ាងណាកុំតាន់អាគិតពីរឿងធ្វើយើងសួរតែហេតុអីបានចង់ឲ្យក្លិននឹងល្អចុះខុសពីល្អនឹងស្អីក្លិនអាក្រក់ក្លិនកក្រិចក្លិនស្អុយឃើញទោសវានៅឃើញទោសក្លិនអាក្រក់នៅឃើញទោសនៃភាពកក្រិចនៅបើកាលណាមនុស្សឃើញទោសនៃភាពកក្រិចប្រកាសជាទៅល្អនោះយ៉ាងងាយយ៉ាងធូរទប់មិនជាប់ទៅទៀតណាទប់ឲ្យនៅកក្រិចហ្នឹងទប់អត់បានទៅទៀតណាទប់អត់បានទេឧទាហរណ៍ដូចជាក្មេងៗទៅតែពេញវ័យកំពុងតែស្រឡាញ់រូបរាងកាយអញ្ចឹងយើងទៅសួរគាត់ថាធ្វើយ៉ាងណាឲ្យនាងក្លាយជាមនុស្សស្រស់ស្អាតមិនបាច់ទេសួរទាទិញទៅមកទាទិញអលង្ការទាទិញម្សៅក្រែមទាខ្លួនឯងទៅមកយើងមិនបាច់ទៅបង្ខំវាទប់មិនជាប់ទៅទៀតណាអាចង់ស្អាតណាពីព្រោះអីគាត់យល់ថាស្អាតហ្នឹងវាល្មិចហើយណាអន់ហ្នឹងវិញមិនគាត់យល់អាហ្នឹងអញ្ចឹងវាអត់ចាំបាច់ថាត្រូវធ្វើម៉េចឲ្យក្លាយជាមនុស្សល្អត្រូវធ្វើម៉េចឲ្យកើតបញ្ញាវាទល់តែឃើញទោសនៃភាពអាក្រក់ឃើញទោសនៃភាពល្ងងណាអាហ្នឹងអាល្អហ្នឹងទប់មិនជាប់ឯទៅហើយណាវាអត់មានពិបាកធ្វើទេអានោះរឿងល្អឬក៏កើតបញ្ញាអីក៏អត់ពិបាកធ្វើទេអត់ពិបាកធ្វើទេប៉ុន្តែសំខាន់ដំបូងយល់ឃើញថាល្អហ្នឹងមិនហើយវាផ្ទុយជាមួយសេចក្តីអាក្រក់ហ្នឹងយ៉ាងម៉េចបញ្ញាហ្នឹងវាល្អមិនហើយអាល្ងងហ្នឹងវាល្មិចតែល្ងងហ្នឹងជាទោសមែនទេជារឿងដែលយើងមិនចូលចិត្តល្ងងមែនទេអាក្រក់ហ្នឹងជារឿងគួរឲ្យរង្គៀសគួរឲ្យខ្ពើមល្អើមែនទេតែចេះខ្ពើមសេចក្តីអាក្រក់ចេះខ្ពើមសេចក្តីមិនល្អប្រកបជារត់ទៅរកកន្លែងល្អហើយដូចយើងធ្លាក់ចុះក្នុងរណ្ដៅលាមកអញ្ចឹងណាបើយើងអត់ដឹងអានឹងលាមកផងយើងចង់ទៅជំរះក្លិនលាមកចេញមកកើតណាតែបើយើងធំ smell មកធំក្លិនមកស្អុយក៏គ្រប់ហើយគេថានៅក្នុងអាកន្លែងក្រិចហ្នឹងទៅអត់ទេនៅមិនកើតទេប្រកាសជារត់សវ៉ាឡើងទៅរកទឹកងូតដោយខ្លួនឯងមិនបាច់យើងយើងយើងឲ្យនៅតែហ្នឹងអត់បានទេល្អអាក្រក់ដូចគ្នាចឹងដែរល្ងងមិនល្ងងដូចគ្នាឃើញអ្នកដែលគេតស៊ូរៀនលំបាកលំបិនណាយើងឃើញថាលំបាកប៉ុន្តែខ្លួនគេគេសប្បាយគេសប្បាយរៀនណាគេមានមោទនភាពនឹងជីវិតតស៊ូរបស់គេដើម្បីឲ្យបានចំណេះដើម្បីឲ្យជីវិតគេនឹងបានរីកចម្រើននោះគឺថាមានពេលខ្លះត្រូវគេហាមត្រូវគឺខត់នៅតែតែជំនះទល់បានពីព្រោះ យើងគ្រាន់តែមើលយើងគ្រាន់តែមើលថាអូគាត់តស៊ូណាគាត់ប្រឹងប្រែងណាអត់ទេតែជាសេចក្តីសប្បាយរបស់គេគេរៀនទៅគេចេះគេយល់គេសប្បាយគេណាហ្នឹងហើយដូចយើងអង្គុយមើលអ្នកខំរួលទ្របចឹងឃើញអ្នកមានអីក្រោកតាំងពីព្រលឹមអីចឹងទៅធ្វើនេះធ្វើនោះប្រជុំអីនេះប្រជុំអីនោះណែយើងឃើញអូហត់ណាទេគេសប្បាយគេការងាររបស់គេនឹងចឹងអញ្ចឹងបានព្រះបរមគ្រូព្រះអង្គអត់បានបែងចែកថាអំពើល្អអំពើអាក្រក់ហ្នឹងអំពើណាវាសនុកធ្វើជាងអីអត់ផងបើមនុស្សយើងចាស់ចេះតែយកមកនិយាយហ្នឹងអាក្រក់ហ្នឹងសនុកធ្វើណាអាល្អមិនងាយធ្វើអាហ្នឹងមកពីអីមកពីយើងវិញ្ញាណជាមួយនឹងអាក្រក់នៅក្នុងគាថាធម្មបទមួយព្រះអង្គថាបុគ្គលអំពើល្អបុគ្គលមានធាតុល្អហ្នឹងធ្វើបានដោយងាយងាយធ្វើវាអត់មានអារម្មណ៍ថាពិបាកផងអត់តែមនុស្សធ្វើល្អជាត្អូញមានន័យថាវាមិនយល់លំអនៃសេចក្តីល្អហ្នឹងទេធ្វើដោយបង្ខំធ្វើដោយបង្ហាញគេផងទេអាធ្វើល្អជាត្អូញនៅខ្ញុំខំចង់ងាប់មានអាណាយកចិត្តទុកដាក់អីហ្នឹងអាហ្នឹងមកតាមពិតគាត់គ្មានយល់សេចក្តីល្អអីមែនទេបើគាត់ស្រឡាញ់សេចក្តីល្អមែនទេទៅខ្វល់អីអាគេមិនសរសើរហ្នឹងខ្វល់អីអាគេចេះចោះហ្នឹងដូចព្រះបរមគ្រូកាលដែលព្រះអង្គបំពេញបារមីអញ្ចឹងមនុស្សឯណាយល់មិនយល់ទេប៉ុន្តែព្រះអង្គនោះលះបង់ជីវិតក៏ទៅដែរព្រោះព្រះអង្គឃើញណាល្អហ្នឹងវាល្មិចដល់ល្អល្មិចយើងអ្នកដេកអាណិតព្រះអង្គបើព្រះអង្គខ្លួនឯងព្រះអង្គញឹមឃើញអតីតកាលរបស់ព្រះអង្គលះបង់អវយវៈលះបង់ជីវិតអីនឹកឃើញពេលណាព្រះអង្គកើតបៃតៈកើតការរីករាយចំពោះការខិតខំប្រឹងប្រែងរបស់ព្រះអង្គហ្នឹងណាហើយដល់យើងយកមកទេសនាមហាជាតិអីទៅលើដកកន្លែងវេសន្តរអីចេះព្រះអង្គលះបង់ចេះចុះអាណិតព្រះអង្គយើង feel អាណិតប៉ុនព្រះអង្គ appreciate what he did អត់មានអាណិតទេព្រះអង្គអត់មានអាណិតខ្លួនស្អែងស្អីទេព្រះអង្គថាយើងធ្វើត្រូវហើយយើងបានបំពេញហើយឃើញណាឲ្យតែនិយាយដល់បារមីនិយាយពីការខិតខំប្រឹងប្រែងព្រះអង្គថាទីពឹងតថាគតបានធ្វើហើយណាដូចជាពេលដែលព្រះអង្គចិត្តបរិនិព្វានអញ្ចឹងសង្ខារធัวទាំងឡាយហ្នឹងមានការអស់ទៅសូន្យទៅជាធម្មតាមនាលភិក្ខុទាំងឡាយបរិនិព្វាននឹងមានដល់តថាគតមិនយូរឡើយរីឯទីពឹងតថាគតបានធ្វើរួចហើយមានន័យថាវា complete អស់ហើយព្រះអង្គអ្វីដែលព្រះអង្គគួរធ្វើហ្នឹងព្រះអង្គបានធ្វើរួចហើយដូច្នេះអឺសរុបមកវិញថាកំតន់អាចថាធ្វើមិនហ្នឹងយល់សិនយល់សិនស្វែងយល់សិនថាល្អនឹងល្មិចហើយអាក្រក់នឹងល្មិចបញ្ញានឹងល្មិចហើយល្ងងល្មិចគិតពិចារណារហូតដល់ការយល់ដឹងហ្នឹងគិតវាកើតឡើងវានាំសោបនៈធម៌ហ្នឹងមកជាមួយនឹងចិត្តហ្នឹងឃើញថាអូអំពើអាក្រក់ហ្នឹងជារបស់គួរខ្ពើមមែនតាណាវាព្រមហ្មងវាព្រមថាអាសេចក្តីអាក្រក់ហ្នឹងជារឿងគួរខ្ពើមជារឿងគួរល្អើមជារឿងគួរខ្លាចដល់វាអញើតចឹងទៅគេវាយបខំឲ្យទៅធ្វើអាក្រក់ទៀតក៏លែងទៅដែរអដល់ពេលយើងយល់យើងដឹងដូចមិនបាច់ដល់អ្នកត្រាស់ដឹងធម៌អីរាល់ថ្ងៃដូចជាអ្នកស្ដាប់កន្ត្មានិយាយទៅគាត់យល់ពីហេតុផលកម្មផលអីប៉ុណ្ណឹងទៅវាយបខំឲ្យគាត់ទៅពាក់អំបោះពាក់កថាយន្តវិញគាត់មិនទៅគាត់មិនទៅឃើញទេដោយសារអីដោយសារពីក្នុងរបស់គាត់គាត់យល់តែហេតុផលសុខទុក្ខហ្នឹងយ៉ាងម៉េចហើយបញ្ញាហ្នឹងវាកើតទេស្វ័យថាបញ្ញាជារបៀបថ្នាក់គិតក៏ពិតមែនប៉ុន្តែតែវាភ្លឺឡើងវាមិនវិលទៅវិញវាលែងតែសែបគប់ខុសអីនាំខុសទៀតអាហ្នឹងរឿងផ្សេងប៉ុន្តែខណៈពេលបញ្ញាកើតហ្នឹងក៏អត់ទៅចឹងវិញធ្វើល្អនឹងត្រូវធ្វើល្អដោយកាយដោយវាចាដោយចិត្តអាហ្នឹងគ្រាន់តែថាចឹងទេប៉ុន្តែសំខាន់ទល់យល់សិនអាល្អនឹងស្អីបាទណាចឹងបានព្រះអង្គថាបុគ្គលល្អធ្វើអំពើល្អបានដោយងាយអាម៉េចបានធ្វើដោយងាយព្រោះយល់ថាសេចក្តីល្អហ្នឹងវាជារឿងគួរធ្វើហ្មងប៉ុន្តែធ្វើអាក្រក់បានដោយលំបាកព្រះអង្គថាមនុស្សមានធាតុល្អធ្វើអាក្រក់ពិបាកណាពិបាកធ្វើណាអប៉ុន្តែបើបុគ្គលវាមានធាតុអាក្រក់មកធ្វើអាក្រក់បានដោយងាយប៉ុន្តែធ្វើល្អបានដោយលំបាកអានេះដូចខ្មុំអញ្ចឹងទៅក្រេបការបានដោយងាយទៅក្រេបប្រហុកបានដោយលំបាកដល់រុយវិញក្រេបរបស់ស្អុយបានដោយងាយតែទៅក្រេបរបស់ក្អូបបានដោយលំបាកអញ្ចឹងវាអត់មកពីប្រហុកឬមកពីផ្កាទេមកពីធាតុរបស់សត្វនោះមនុស្សដូចគ្នាអញ្ចឹងធ្វើល្អធ្វើអាក្រក់វាមកពីធាតុក្នុងខ្លួនហ្នឹង ប៉ុន្តែវាមានអាស្រ័យកត្តាច្រើនយ៉ាងផងវារួមផ្សំនឹងការសែបគប់អីចឹងណាហើយចង់បញ្ចប់មកគឺពាក់ព័ន្ធនឹងការយល់ដឹងហ្នឹងតែម្ដងសំណួរនេះបើគិតសារឡើងវិញគឺអឺមិនមែនសួរសម្រាប់តែខ្លួនឯងទេគឺហាក់ដូចជាសួរឲ្យអ្នកដទៃផងពីព្រោះពាក់ព័ន្ធដល់សពថ្ងៃមនុស្សពូកែសម្ដែងថាល្អហើយបើយើងសួរដើម្បីមនុស្សទាំងឡាយឲ្យគេក្លាយជាមនុស្សល្អនោះអានឹងវាមិនងាយទេមិនងាយពីព្រោះសេចក្តីល្អនេះវាមានតែត្រូវធ្វើដោយខ្លួនឯងការបកស្រាយមកអំបញ្ញមិញហ្នឹងគឺវាពាក់ព័ន្ធនឹងខ្លួនយើងម្នាក់ម្នាក់ធ្វើយ៉ាងណាដើម្បីឲ្យក្លាយជាមនុស្សល្អប្រកបដោយបញ្ញាប៉ុន្តែបើយើងសួរជំនួសអ្នកដទៃថាធ្វើយ៉ាងណាដើម្បីឲ្យអ្នកដទៃហ្នឹងក្លាយជាមនុស្សល្អមែនទែនពួកមនុស្សពូកែសម្ដែងអានឹងឆ្លើយចេះតែបានហើយពឹងលើច្បាប់ពឹងលើសង្គមពឹងលើយ៉ាងនេះយ៉ាងនោះអីចឹងប៉ុន្តែវាមិនមានផ្លូវជាក់លាក់ដូចជាការដែលផ្ដើមធ្វើល្អដោយខ្លួនឯង។